នហានចំកណ្ដាលផែនដីហងឡើងក្នុងបុរីនៃទៀងនិរដីហើយថាអង្គសោធោក្នុងនៃវត្តពធឈាមខ្មែរថែរក្សាផ្ដាច់ប្រោលំគ្នាទុយនៅកោក្រាបបង្គំសុំពោយកបំភ្លឺភ្លើងជ័យយើងបំភ្លឺភ្លើងជ័យតាំងនាមខ្ញុំជាបុត្រនៃអង្គមហា